អង្គការ Rock Foundation Cambodia បានផ្តល់ជំនួយឧបត្ថម្ភស្បៀងអាហារគ្រឿងឧបភោគបរិភោគជូនដល់ជនមានពិការភាពនិងប្រជាពលរដ្ឋក្រីក្រ250គ្រួសារដែលបានអញ្ជើញមកពីតាមបណ្ដាមូលដ្ឋាននានានៅក្នុងខេត្តកំពង់ធំតាមរយៈឧត្តមស្នីតូសំសុនមេបញ្ជាការតំបន់បប្រតិបត្តិការសឹកក្រុងកំពង់ធំពិធីនេះបានធ្វើឡើងនៅសង្កាត់ចាលាក់ក្រុងទន្សាយខេត្តកំពង់ធំនាព្រឹកថ្ងៃទី12ខែមីនាឆ្នាំ2024លោកគឹមវណ្ណដាតំណាងលោកប្រែតមេតលីនអគ្គនាយកអង្គការ Rock Foundation Cambodia និងព្រះយាបានឲ្យដឹងថាអង្គការ Rock Foundation Cambodia ជាអង្គការមួយដែលធ្វើសកម្មភាពមនុស្សធម៌ជួយដល់ប្រជាពលរដ្ឋកម្ពុជាដែលមានជីវភាពលំបាកខ្វះខាតដូចជាស្បៀងអាហារការជួយធ្វើអណ្ដូងទឹកស្អាតសម្រាប់ប្រជាពលរដ្ឋប្រើប្រាស់នៅក្នុងឆ្នាំ2021និងឆ្នាំ2022កន្លងទៅនេះអង្គការ Rock Foundation Cambodia តាមរយៈឧត្តមស្នេហ៍តូសំសុនមេបញ្ជាការតំបន់បប្រតិបត្តិការសឹកក្រុងកំពង់ធំបានជួយធ្វើអណ្ដូងទឹកស្អាតចំនួន12អណ្ដូងរួចមកហើយសម្រាប់ប្រជាពលរដ្ឋប្រើប្រាស់និងឧបត្ថម្ភស្បៀងអាហារជូនប្រជាពលរដ្ឋក្រីក្រជាង1000គ្រួសារនៅក្នុងស្រុកស្ទោងខេត្តកំពង់ធំរួចហើយផងដែរឧត្តមស្នេហ៍តូសំសុនក៏បានថ្លែងអំណរគុណដែលជួយជ្រោមបំផុតចំពោះលោកប្រែតមេតលីនអគ្គនាយកអង្គការ Rock Foundation Cambodia និងព្រះយាដែលបានជួយឧបត្ថម្ភគ្រឿងឧបភោគបរិភោគនិងអណ្ដូងទឹកស្អាតសម្រាប់ប្រជាពលរដ្ឋកម្ពុជាដែលមានជីវភាពលំបាកខ្វះខាតប្រប្រាស់ក្នុងកន្លងទៅនេះហើយនឹងថ្ងៃនេះផងដែរអង្គការ Rock Foundation Cambodia ក៏បានជួយឧបត្ថម្ភបន្ថែមទៀតសម្រាប់ជនដែលមានពិការភាពនិងប្រជាពលរដ្ឋក្រីក្រ250គ្រួសារដែលបានអញ្ជើញមកពីតាមបណ្ដាមូលដ្ឋាននានានៅក្នុងខេត្តកំពង់ធំក្នុងមួយគ្រួសារទទួលបានអង្ករ25គីឡូក្រាមមីជាតិមីកេសនិងត្រីខកំប៉ុងមួយយួរផងដែរលោកយាយលោកតាអ៊ំពូមីងដែលជាប្រជាពលរដ្ឋមានពិការភាពនិងប្រជាពលរដ្ឋក្រីក្របានថ្លែងអំណរគុណនិងគោរពជូនពរលោកប្រែតមេតលីនអគ្គនាយកអង្គការ Rock Foundation Cambodia និងព្រះយាព្រមទាំងអន្តរជាតិទូសំសុនសូមឲ្យបានជួបនៅពុទ្ធពលទាំង4ប្រការកុំបីឃ្លៀងឃ្លាតឡើយខេត្តកំពង់ធំខ្ញុំវត្តថាធ្វើសេចក្តីរីកា